បាទយប់នេះដឹងតែក៏ក្រៅពិភពបាល់ទាត់សាជាថ្មីទៀតហើយប្រិយមិត្តជាមួយនឹងព្រឹត្តិការណ៍បាល់ទាត់ UEFA Champions League វគ្គ8ក្រុមចុងក្រោយជើងទី2បាទសម្រាប់រាត្រីនេះគឺពិសេសមែនទែនគឺជាការប្រកួតដើម្បីកាត់សេចក្តីថាតើក្រុមណាដែលត្រូវធ្លាក់ចេញពីក្របខ័ណ្ឌ UEFA Champions League ត្រឹមវគ្គ8ក្រុមចុងក្រោយនេះបាទតើក្រុមណាដែលត្រូវឡើងទៅវគ្គពាក់កណ្ដាលប្រេករដ្ឋជាបន្តទៀតណាបងប្អូនហើយគូពិសេសរបស់យើងនៅក្នុងរាត្រីនេះគឺ Real Madrid ទៅប៉ះគ្នាជាមួយនឹង Arsenal ជើងទី2បងប្អូនណាដែលជើងទី1ប្រកួតនៅក្នុងទឹកដី Emirates របស់ Arsenal បានលុបទៅលើ Real Madrid នេះរហូតដល់3-0បងប្អូនអញ្ចឹងនៅក្នុងរាត្រីនេះលេងនៅក្នុង Bernabeu វិញជាមើលតើ Real អាច comeback ត្រឡប់មកវិញបាទលុបទៅលើ Arsenal តាមស្មើឬក៏អាចយកឈ្នះទៅលើ Arsenal បានដែរឬទេយើងនឹងធ្វើការវិភាគបាទគូពិសេសនេះទាំងអស់គ្នាបន្តិចទៀតនេះបងប្អូនណាហើយក្រៅពីនោះក៏មានដូចជាគូពិសេសមួយទៀតគឺ Inter Milan បងប្អូនបាទ Inter Milan របស់អ៊ីតាលីត្រូវបើកទ្វារស្វាគមន៍ក្រុមបាទ Bayern Munich របស់ប្រទេសអាល្លឺម៉ង់នៅវេលាម៉ោង2រំលងអាត្រាដែរដែលជើងទី1នោះគឺBayern Munich នេះបានចាញ់ទៅលើ Inter Milan នេះ2-1ក្នុងដីខ្លួនឯងមិនគួរជឿបងប្អូនណាសម្រាប់Bayern Munichបែរជាលេងចាញ់ Inter Milan ក្នុង Allianz Arena ដែលជាទឹកដីរបស់ខ្លួនបាទមិនគួរជឿទេហើយយប់នេះទៅលេង Inter វិញបាទមិនដឹងថាយ៉ាងណាទេបងប្អូនហើយBayern Munich បាទហើយមួយគូទៀតនៅក្នុងអង់គ្លេសក៏មានការប្រកួតមួយដែរបងប្អូនរវាង Newcastle ត្រូវប៉ះគ្នាជាមួយនឹង Crystal Palace នៅវេលាម៉ោង 1:30 នាទីបងប្អូនណា 1:30 នាទីក៏មានគូសំខាន់មួយដែរអញ្ចឹងយើងធ្វើការវិភាគបន្តិចទៀតនេះតាក់ទងនឹងគូពិសេសរបស់យើងប៉ុន្តែមុននឹងធ្វើការនិយាយសំណូមពរបងប្អូនបាទ join channel Telegram ថ្មីរបស់ខ្ញុំម្នាក់មួយនៅក្នុង pin comment សម្រាប់ Facebook នេះសម្រាប់បងប្អូន YouTube បាទអាច join នៅក្នុង description សម្រាប់បងប្អូនក្នុង TikTok អាច join ក្នុង bio បងប្អូនណា join channel Telegram ពី ZKA ក៏ដូចជាក្រុម Bar Running ដើម្បីភ្ជាប់ទំនាក់ទំនងជាមួយខ្ញុំបាទអរគុណច្រើនបាទអូខេយើងនឹងនិយាយដល់គូទី1ដែលជាគូសំខាន់តែម្ដងទៅបាទ Real Madrid ត្រូវប៉ះគ្នាជាមួយ Arsenal វេលាម៉ោង2បងប្អូនជាការប្រកួតជើងទី2ណាបាទអញ្ចឹងទី1បាទជើងទី1គឺយើងបានដឹងហើយគឺ Arsenal លុតទៅលើ Real 3-0មិនគួរជឿទេបងប្អូន Arsenal គឺខ្លាំងមែនទែនឡើងជើងតែម្ដងណាបាទចង់រដូវកាលនេះសម្រាប់ Arsenal ប៉ុន្តែនៅក្នុង League គាត់ធ្វើអត់សូវបានល្អទេសម្រាប់កំភ្លើងធំណាបាទប្រកួតចុងក្រោយបានទៅស្មើជាមួយ Brentford បាទអីណាប៉ុន្តែគាត់លេងនៅក្នុងក្របខ័ណ្ឌ UEFA Champions League គឺធ្វើបានល្អណាស់សម្រាប់ក្រុមកំភ្លើងធំ Arsenal បងប្អូនហើយយប់នេះលេងក្នុង Bernabeu ទៀតបាទ Real Madrid យប់នេះបិទដបូលហើយបងប្អូនណាបិទដបូលស្វាគមន៍ក្រុមកំភ្លើងធំហើយគូត្រៀមខ្លាំងសម្រាប់ Real Madrid បងប្អូនណាអូគឺលើកទឹកចិត្តកីឡាករបន្ថែមលុយបើសិនជា Real Madrid ឈ្នះបាទមានការដង្ហែណាបងប្អូនគឺហែក្បួនឡានក្រុងរបស់ Real Madrid បាទលក្ខណៈដូចជាក្បួនស្ដេចចឹងបាទមកកីឡាដ្ឋានក៏ដូចជាការញ៉ាំអាហារសាមគ្គីភាពណាមុនការប្រកួតមួយថ្ងៃគឺReal ត្រៀមខ្លាំងមែនទែនបាទដើម្បី comeback ជាមួយ Arsenal ជាមួយមើលតើ Real យប់នេះអាចធ្វើបានដែរឬទេបងប្អូនណាអភូតហេតុអាចកើតមានដែរឬទេអាចនឹងដូច Liverpool បងប្អូនណា Barcelona ធ្លាប់ស៊ី Liverpool 3-0 ក្នុង Camp Nou ប៉ុន្តែមកលេងនៅ Anfield វិញLiverpool ដាក់4-0 វិញវាអាចដែរបងប្អូនណាប៉ុន្តែខ្ញុំគិតថា Arsenal ដូចជាមិនអញ្ចឹងទេឥឡូវយើងនិយាយអំពីប្រវត្តិប៉ះគ្នាសិនបងប្អូនណាប្រវត្តិប៉ះគ្នារវាងក្រុមទាំងពីរនេះប៉ះគ្នាតែ4លើកទេបងប្អូនណាប៉ះគ្នាតែ4លើកទេ4លើកនោះគឺ Arsenal ឈ្នះ2 Real ឈ្នះ1ហើយស្មើគ្នាចំនួន1លើកការប៉ះគ្នាលើកចុងក្រោយបំផុតនោះគឺបងប្អូនដឹងហើយបាទការប្រកួតការពីពាក់កណ្ដាលសប្តាហ៍មុននោះគឺ Arsenal ស៊ី 3-0 នឹងឯងហើយបើយើងនិយាយអំពី Real បច្ចុប្បន្នបងប្អូនបាទ Real Madrid បច្ចុប្បន្ន5ប្រកួតចុងក្រោយរបស់គាត់ធ្វើអត់សូវបានល្អទេណាបងប្អូនបាទ5ប្រកួតគឺឈ្នះ2ចាញ់2ស្មើ1បាទឈ្នះ2ចាញ់2ស្មើ1ការប្រកួតចុងក្រោយគឺ Real បានយកឈ្នះទៅលើក្រុម Deportivo Alaves ក្នុងលទ្ធផល 1-0 តែប៉ុណ្ណោះហើយថ្ងៃនេះ Real គឺឈរនៅលេខរៀងទី2ទេបងប្អូនបាទ Real ឈរលេខរៀងទី2បន្ទាប់ពី Barcelona បាទមាន66ពិន្ទុណាបាទតាមពីក្រោយ Barca ចំនួន4ពិន្ទុហើយបើយើងនិយាយអំពី Arsenal វិញបាទ Arsenal 4ប្រកួតចុងក្រោយ5ប្រកួតចុងក្រោយរបស់គាត់គឺធ្វើបានល្អណាស់ឈ្នះ3ស្មើ2បងប្អូនឈ្នះ3ស្មើ2ការប្រកួតចុងក្រោយរបស់ Arsenal ប៉ុន្តែបានត្រឹមតែស្មើគ្នាជាមួយ Brentford 1ស្មើបាទ1ស្មើទេបាទធ្វើឲ្យ Liverpool គម្លាតពិន្ទុរហូតដល់13ពិន្ទុហើយណាបងប្អូនបាទ Liverpool ឈ្នះ Arsenal 13ពិន្ទុណាអញ្ចឹងឱកាសលើកពានរបស់ Liverpool គឺមានអត្រាខ្ពស់មែនទែនរហូតដល់ 95% ទៅហើយសម្រាប់ Liverpool គឺត្រូវការតែ2ប្រកួតទៀតទេបងប្អូនណា Liverpool ឈ្នះតែ2ប្រកួតទៀតទេគឺលើកពាន Premier League ហើយបាទសម្រាប់ Arsenal ខ្ញុំគិតថាប្រហែលជាគាត់លេងតាមហើយបងប្អូនតាមលេងតាន់ហើយអញ្ចឹង Arsenal នឹងបងវ៉ែកណូតបងវ៉ែចកោតមក
នៅក្នុងក្របខ័ណ្ឌ UEFA Champions League នេះវិញបងប្អូនណាបាទខ្ញុំជឿថា Arsenal នឹងធ្វើបានល្អនៅក្នុងរាត្រីនេះប៉ុន្តែ Real ក៏ខ្លាំងដែរហើយថ្ងៃនេះ Arsenal គឺឈរលេខរៀងទី2បងប្អូនណាក្នុង Premier League មាន63ពិន្ទុអញ្ចឹងយើងត្រឡប់មកវិញបាទតាក់ទងនឹងប្រវត្តិអាចនិយាយថា Arsenal ដូចយើងគាត់បើជាង Real បងប្អូនបាទ Arsenal យើងគាត់បើជាង Real ណាបាទ Arsenal គាត់បើជាង Real គាត់ថាការប្រកួតនេះក្នុងដីបាទ Bernabeu បាទលេងបិទដំបូលប៉ះជំនាញជាមួយនឹង Arsenal បើយើងនិយាយអំពីកីឡាករបងប្អូនបាទកីឡាកររបួសក្នុងថ្ងៃនេះបាទសម្រាប់ Real មានដូចជា Ferland Mendy មិនខ្សែការពារទេណាបាទ Militao ក៏ដូចជា Carvajal Camavinga គឺ suspend កាត់ក្រហម direct ដោយសារតែគាត់កាត់ក្រហមជាមួយ Arsenal ការប្រកួតមុនណាហើយក៏ដូចជា Andre Lunin បាទ Andre Lunin ក៏របួសដែរបងប្អូនណា Andre Lunin ក៏របួសដែរហើយបើនិយាយអំពី Arsenal បាទ Arsenal គឺរបួសមានដូចជាបាទ Calafiori បាទខ្សែការពារក៏ដូចជាកីឡាករ Marquinhos ច្រឡំរបស់ PSG បាទ Gabriel Magalhaes បាទខ្សែការពារក៏ដូចជាខ្សែយុទ្ធ Gabriel Jesus Kai Havertz Tomiyasu ណា Ben White បាទ Thomas Partey ក៏អត់ល្អដែរ Jorginho របួសទៅទៀតនឹងជាចំណោទបញ្ហាមួយសម្រាប់ Arsenal ដែរបងប្អូន Arsenal របួសកីឡាករច្រើនណាបងប្អូនណាបាទ Gabriel Magalhaes បាទ Calafiori Gabriel Jesus Kai Havertz Tomiyasu Kai Havertz ទៅជាឥឡូវឈឺទៀតបាទ Tomiyasu របួសវែងណាហើយ Ben White ក៏របួសដែរបាទ Thomas Partey ទើបតែរបួសថ្មីទេបងប្អូន Jorginho ក៏របួសដែរការប៉ះគ្នាជាមួយនឹងក្រុម Real Madrid នោះឯងបងប្អូនបាទជើងទី1បាទប្រប្រាស់ដូចជាមិនមែនប៉ះគ្នាជាមួយ Real អធិស្ឋានបងប្អូនចូលជីញ៉ូនោះគឺរបួសប៉ះគ្នាជាមួយ Brentford អធិស្ឋានណាបាទអញ្ចឹងយើងសរុបមកវិញបងប្អូនតាក់ទងនឹងកីឡាកររបួសគឺ Arsenal របួសច្រើនជាងនៅក្នុងរាត្រីនេះបាទយើងនិយាយពីប្រព័ន្ធលេងបាទសម្រាប់ខាង Real Madrid ប្រើទម្រង់ 4-4-2 ឆ្នៃទៀតហើយបងប្អូនសម្រាប់ Carlo Ancelotti បាទ 4-4-2 សម្រាប់ខាង Arsenal ប្រើទម្រង់ 4-3-3 ណា 4-3-3 ប៉ះជាមួយនឹង 4-4-2 រៀលយប់នេះមានដូចជាអ្នកចាំទីបាទទីបូតគូតខ្សែការពារខាងស្ដាំគឺ Valverde កណ្ដាលគឺ Raúl Asensio ចាប់ដៃគ្នាជាមួយ Rudiger ខាងឆ្វេងគឺ David Alaba បាទ David Alaba ហើយសម្រាប់ខ្សែបម្រើ4នាក់មានដូចជា Rodrigo នៅខាងស្ដាំកណ្ដាលមាន Luka Modric ចាប់ដៃគ្នាជាមួយនឹង Tchouaméni ខាងឆ្វេងគឺបាទ Jude Bellingham ហើយសម្រាប់ខ្សែយុទ្ធ2នាក់តែម្ដងដាក់ខ្សែយុទ្ធ2នាក់ខាងឆ្វេងគឺ Vinicius Junior ខាងស្ដាំគឺ Kylian Mbappé បាទ Mbappé ស្ដាំ Vinicius Junior ឆ្វេងណាហើយសម្រាប់ខាង Arsenal បាទអ្នកចាំទីគឺកីឡាករ David Raya ខ្សែការពារមានបាទកីឡាករ Lewis Skelly មានបាទ Jacob Kiwior ក៏ដូចជា William Saliba ខាងស្ដាំគឺ Julian Timber បាទ Julian Timber ហើយសម្រាប់ខ្សែបម្រើ3នាក់មានដូចជា Declan Rice នៅខាងឆ្វេងបាទកណ្ដាលគឺកីឡាករ Thomas Partey បាទនៅក្នុងនេះដាក់ថា Thomas Partey របួសប៉ុន្តែមិនរបួសខ្លាំងទេបងប្អូនណាខ្ញុំអត់ដឹងដែរប៉ុន្តែនៅក្នុង line up គឺមានឈ្មោះ Thomas Partey យើងចាំតាមទស្សនាទាំងអស់គ្នាព្រោះនេះជា line up បំរុងទេបងប្អូនណាវាអាចនឹងត្រូវ 95% ហើយខាងស្ដាំគឺ Martin Odegaard ហើយសម្រាប់ខ្សែប្រយុទ្ធ3នាក់មានដូចជាកីឡាករបាទ Gabriel Martinelli នៅខាងឆ្វេងកណ្ដាលគឺកីឡាករ Mikel Merino បាទ Mikel Merino ខាងស្ដាំគឺ Bukayo Saka បាទ Bukayo Saka អញ្ចឹងតំបន់ប្រយុទ្ធរបស់ Arsenal អាចនិយាយថាកាចហើយប៉ុណ្ណឹងបងប្អូនណាទោះជា Mikel Merino បើប្រៀបធៀបជាមួយនឹង Kai Havertz បើប្រៀបធៀបជាមួយ Gabriel Jesus ខ្ញុំគិតថា Mikel Merino មិនទាន់ដល់កម្រិត Gabriel Jesus ក៏ដូចជាបាទកីឡាករ Kai Havertz ទេប៉ុន្តែគាត់អាចជំនួសកន្លែងនឹងបានណាអាចនិយាយថាលេងបានបងប្អូនណាលេងបានអាចមានទំនុកចិត្តទៅលើគាត់បានអាចផ្ដោតទំនុកចិត្តទៅលើគាត់បានប៉ុន្តែបើថាកម្រិតវាអត់ទាន់ដល់ Kai Havertz អត់ទាន់ដល់ Gabriel Jesus ទេគាត់រៀងមុតស្រួលជាងប៉ុន្តែ Arsenal គឺពឹងទៅលើស្លាប់សងខាងបាទ Gabriel Martinelli ក៏ដូចជា Bukayo Saka ណាបងប្អូនណាបាទហើយខាង Real Madrid គឺប្រើទម្រង់នេះដូចជាមិនទេបាទដូចជាចង់ការពារមិនទេសម្រាប់ Real បាទចាញ់គេ 3-0 មកអត់លេងទម្រង់ការពារកើតទេណាបងប្អូន 4-4-2 វាជាថា simple formation បាទនិយាយទៅទម្រង់នេះវាអាចថាវាការពារច្រើនជាងប្រយុទ្ធផងបាទប្រយុទ្ធដាក់12នាក់ទេគឺ Mbappé ចាប់ដៃគ្នាជាមួយនឹង Vinicius Junior ខ្ញុំមិនដឹងថាទម្រង់លេងរបស់លោក Carlo Ancelotti គាត់ប្រែប្រួលរបៀបណាទេយើងចាំតាមដានទស្សនាតយើងមើលបាទយើងដឹងបងប្អូនបាទយើងពិបាកស្មានណាស់ដូចជាគាត់ជាគ្រូបង្វឹកមួយដែលជាជើងចាស់បាទជាខ្លាចាស់ណាយើងមិនអាចដឹងពីល្បិចកលរបស់ Carlo Ancelotti ទេក្នុងការវាយ comeback របស់គាត់ណាអញ្ចឹងយប់នេះ Real Madrid ត្រូវការឈ្នះខ្លាំងមែនទែនយ៉ាងអន់បំផុត3គ្រាប់ណាយ៉ាងអន់បំផុតចាប់ពី3គ្រាប់ខ្ញុំពិបាកណាបងប្អូនណាពិបាកស៊ីទៅលើ Arsenal 3គ្រាប់ប៉ុន្តែក៏វាអាចទៅរួចដែរបងប្អូនណាអ្វីក៏វាអាចកើតឡើងដែរយើងមិនអាចនិយាយថាអូ Arsenal ស៊ី 3-0 Real មិនអាច comeback បានទេយើងមិនអាចនិយាយចឹងបានទេបងប្អូនណាព្រោះ Real នេះគឺជាក្រុមមួយដែលមិនអាចកំណត់គាត់បានណាมันអាចទុកចិត្តហើយក៏มันអាចមិនទុកចិត្តក៏មិនកើតមិនទុកចិត្តក៏មិនកើតនិយាយទៅគឺពិបាកមែនទែនសម្រាប់ Real ណាបងប្អូនប៉ុន្តែអាភូតហេតុវាតែងតែមានណាបងប្អូនអាភូតហេតុតែងតែមានអញ្ចឹងយើង
มันអាចកំណត់បានទេសម្រាប់ fan Real ក៏មិនទាន់អស់សង្ឃឹមសម្រាប់ fan Arsenal ក៏កុំអាតន់អពេកអញ្ចឹងយើងចាំមើលប្រកួតជើងទី2នេះបាទព្រោះលេងនៅក្នុងដី Bernabeu បងប្អូនណាអញ្ចឹងគូនេះនៅក្នុងរាត្រីនេះបើយើងសរុបសេចក្តីវិញតាក់ទងប្រវត្តិអញនិយាយថា Arsenal គាត់បើជាងប៉ុន្តែបើនិយាយរកទម្រង់លេងបច្ចុប្បន្នក៏នៅតែ Arsenal រៀងគាត់បើជាងណាបងប្អូន Arsenal លេងយកចិត្តគ្នាណាបាទលេងយកចិត្តគ្នាសហការគ្នាល្អមែនទែនតាំងពីក្រោមរហូតដល់លើគណៈពេលដែល Real Madrid ទម្រង់លេងរបស់គាត់រៀង error បន្តិចណារៀង error បងប្អូនអញ្ចឹងវាពិបាកកាត់សេចក្តីណាប៉ុន្តែយប់នេះបើសួរថាក្រុមណាមានទម្ងន់ឈ្នះគឺ Real បងប្អូនណាបាទក្រុមដែលមានទម្ងន់ឈ្នះនៅក្នុងរាត្រីនេះគឺ Real Madrid គ្រាន់តែថាបញ្ហាត្រង់ថាគេស៊ី 3-0 សួរថាតើ Real អាចយកឈ្នះ comeback យកឈ្នះលើ Arsenal 3-0 វិញបានដែរឬទេវាតែប៉ុណ្្នឹងឯងប្រយ័ត្នតែ Real ស៊ីតែ 1-0 2-0 ក៏នៅតែចាញ់ Arsenal ណាបាទតោះតែស៊ីចាប់ពី 3-0 ឡើងណាបងប្អូន 3-0 ឬក៏ 4-1 ឡើងបាន Real មានសង្ឃឹមអញ្ចឹងនៅក្នុងរាត្រីនេះ Real នឹងលេងយកស្លាប់រស់ជាមួយ Arsenal ហើយមានកម្លាំងទាំងប្រមាណយុទ្ធសាស្ត្រទាំងប្រមាណ Real នឹងបញ្ចេញទាំងអស់នៅក្នុងរាត្រីនេះជាមួយ Arsenal អញ្ចឹងនៅក្នុងរាត្រីនេះខ្ញុំជឿជាក់ថានឹងមានបាល់ច្រើនបងប្អូនណានឹងមានគ្រាប់បាល់ច្រើន Real មិនខ្វល់ទៀតទេខ្ញុំជឿថា Real លេងខ្វល់ហើយព្រោះចាញ់ 3-0 នេះមានអីទៅទប់ទៀតអញ្ចឹងមានបុកយកងាប់រស់បុកយកហើយបើថាបុកគេបញ្ចូលគេស៊ីវិញក៏ស៊ីទៅបាទគង់តែចាញ់ហើយអានេះអញ្ចឹងបងប្អូនណាអញ្ចឹងបើជ្រុលតែចាញ់ហើយបុកយកហ្មងទៅបាទបុកយកហ្មងទៅទោះគេស៊ីទៀតក៏នៅតែចាញ់ដែរអញ្ចឹងយប់នេះគឺមានគ្រាប់បាល់ច្រើនសម្រាប់គូនេះបាទដូចជាគ្រាប់បាល់ដូចជា over ដូចជា3គ្រាប់ឲ្យខ្ញុំមើលសិនបងប្អូនបាទ Real Madrid over 3គ្រាប់មាន2កន្លះ3មាន3គ្រាប់បាល់នេះបើសិនជាបងប្អូនវិនិយោគលេង Real Madrid សុំទៅបាទលេង over 3គ្រាប់ណាប៉ុន្តែបើសិនជាបងប្អូនលេងcontrol ក្រុមយប់នេះអាចវាយ Real បានព្រោះ Real តឲ្យកន្លះបុក1ណាបងប្អូនតឲ្យកន្លះបុក1ទៅលើ Arsenal ណាអញ្ចឹងនៅក្នុងរាត្រីនេះគឺ Real Madrid មានអតិភិបឈ្នះទៅលើ Arsenal ដោយសារតែលេងនៅក្នុងដីណាមួយគឺជាការសងសឹកផងដែរប៉ុន្តែបើសួរថាក្រុមណាឡើងទៅវគ្គបន្តពិបាកឆ្លើយទេបងប្អូនណាគឺ Arsenal នៅមានទម្ងន់ជាងបាល់នេះខ្ញុំគិតថាអាចនឹងលទ្ធផល2ស្មើឬក៏ Real អាចស៊ី 3-1 ណាបងប្អូនអាច Real ស៊ី 3-1 អាចនឹង2ស្មើឬ 3-2 2ស្មើបាទ 3-1 បាទបាល់ហ្នឹងណាគឺ Real មានអត្ថប្រយោជន៍ឈ្នះប៉ុន្តែបើសួរថាក្រុមដែលអាចឡើងទៅវគ្គបន្តខ្ញុំគិតថាប្រហែលជា Arsenal ហើយបងប្អូនណាប្រហែលជា Arsenal បាទនឹងអ្វីដែលខ្ញុំគិតប៉ុន្តែបើបងប្អូនវិនិយោគអាចនឹងលេងវាយ Real ឬក៏លេង over បានសម្រាប់គូនេះបាទអូខេយើងនិយាយដល់គូ Inter Milan ប៉ះគ្នាជាមួយនឹងក្រុមបាទ Bayern Munich បងប្អូនបាទលេងមក2ដូចគ្នាទេក្រុមទាំងពីរនេះបងប្អូនណាហើយបើយើងនិយាយអំពីជើងទី1គឺលេងក្នុងBayernបាយជា Bayern នេះធ្វើអីទៅលើ Inter Milan អត់បានបងប្អូនណាมันគួរជឿទេបាទมันគួរជឿទេបាទ Inter Milan អញនិយាយថាមិនមែនថាមើងងាយគាត់ទេប៉ុន្តែបើសិនជាគាត់ប្រៀបនឹង rankingដូចជាមិនទាន់ដល់កម្រិតBayernទេប៉ុន្តែមិនដឹងជាមិនក៏ដូចជាគាត់លេងល្អឬក៏អាចនិយាយថាសំណាងបច្ចេកទេសរបស់គាត់ណាបាទ Inter Milan នៅក្នុង League Serie A នោះក៏រៀងអតតដែរបងប្អូនបាទស៊ីគេrồiអតតពេលខ្លះក៏ស្មើទៅពេលខ្លះក៏ចាញ់អញ្ចឹងទៅណាហើយស៊ីគេមិនដែរដាច់ទេ Inter Milan នេះបាទស៊ី 2-1 2ស្មើ1ស្មើអញ្ចឹងទៅបាទ 2-1 អ្នកណាវាយ Inter នឹងទឹកភ្នែករហូតហ្នឹងបាទនៅក្នុង Serie A បាទស៊ីអត់ដែរទេបងប្អូនអាចទៅមើលប្រវត្តិគាត់ណាគាត់ថាការប្រកួតចុងក្រោយគឺគាត់យកឈ្នះទៅលើ Cagliari ក្នុងលទ្ធផល 3-1 ណាក្រៅពីហ្នឹងស៊ីក៏ដាច់ទេ 2-1 2ស្មើ1ស្មើ 2-1 អញ្ចឹងទៅបាទ 2-1 3-2 អញ្ចឹងទៅរហូតបាទអញ្ចឹងដូចជាមិនសូវចិត្តដាច់ទេណាពិបាកដែរប៉ុន្តែបើសិនជាគាត់ទៅរងគេល្អណាស់ Inter Milan បើឲ្យទៅវាយគេដូចជាមិនសូវប្រកែទេប៉ុន្តែបើទៅរងល្អហ្នឹងគាត់អាច comeback មកមួយគឺមួយស្រួលពួកកីឡាកររបស់ Inter Milan បងប្អូនដឹងហើយសម្បូរដោយធនធានបាទសុទ្ធតែជើងខ្លាំងហើយដូចជា Martinez Marcos Thuram ហ្នឹងបងប្អូនបាទមកជាពិសេសគឺបាទកីឡាករ Martinez សញ្ជាតិអាសង់ទីនហ្នឹងគឺខ្លាំងណាស់បាទ Marcos Thuram ក៏ល្អដែរបាទ Marcos Thuram ក៏ល្អដែរណាអញ្ចឹងពីរនាក់នេះគឺមុតស្រួចមែនទែនសម្រាប់ក្រុម Inter Milan ហើយតំបន់បម្រើរបស់គាត់អាចនិយាយថាបង្គួរហើយសម្រាប់ខាងក្រុម Inter Milan ណាបងប្អូនបាទមានដូចជាកីឡាករ Barella មាន Derman បាទមានកីឡាករ Calhanoglu បាទខ្ញុំមិនសូវជាស្គាល់ដែរបងប្អូនហើយខាង Inter Milan ស្គាល់តែ2នាក់ទេបាទច្បាស់ជាងគេស្គាល់តែ Marcos Thuram ក៏ដូចជា Martinez ទេបាទ Lautaro Martinez ណា Lautaro Martinez បាទកាលពីហ្នឹងដូចជាមិនសូវស្គាល់ទេបងប្អូនអធិស្ឋានណាហើយ Bastoni ខ្សែការពារក៏ធ្លាប់
តាមដានគាត់ដែរបាទក៏ជាខ្សែការពារខ្លាំងមួយសម្រាប់ក្រុមជម្រើសជាតិអ៊ីតាលីប៉ុន្តែអ៊ីតាលីដល់កាលនេះធ្លាក់ជើងខ្លាំងលេងមិនកើតទេបាទសម្រាប់ក្រុមជម្រើសជាតិអ៊ីតាលីនិយាយពីក្រុមជម្រើសជាតិបងប្អូនណាប៉ុន្តែបើក្លឹបខ្លាំងបាទសម្រាប់ Inter Milan បាទយប់នេះសម្រាប់ Bayern បាទប្រើទម្រង់ដាក់កីឡាករមើលសិនបាទមើលកីឡាកររបស់ Bayern សិនបាទ Bayern របស់មានដូចជាបាទ Bochman បាទ Alphonso Davies បាទបាត់បង់តំបន់បម្រើបងប្អូនណាក៏ដូចជាខ្សែបំរើប្រយុទ្ធដ៏មានឥទ្ធិពលគឺកីឡាករបាទ Jamal Musiala បាទ Manuel Neuer បាទ Neuer អ្នកចាំទីក៏របួសដែរ Upamecano បាទ Upamecano ក៏របួសដែរខ្សែការពារអូចប់ហើយ Bayern តែរួចទេបងប្អូនមើលទៅអត់តំណងទេយប់នេះ Inter ដាក់ទៀតអស់ហើយកីឡាករសំខាន់គាត់របួសអស់បងប្អូនអ្នកចាំទីរបួសណា Jamal Musiala អត់មានវត្តមាន Upamecano បាទ Upamecano ក៏អត់មានដែរបាទខ្សែការពារខ្សែបម្រើសញ្ជាតិជប៉ុនគឺកីឡាករ Hiroki Ito ក៏មានវត្តមានដែរបាទរបួសទៀតនៅក្នុងរាត្រីនេះ Alphonso Davies ដែលជាខ្សែការពារដ៏មាំទាំរបស់ Bayern Munich ក៏របួសទៀតណាបងប្អូនអញ្ចឹងគឺបញ្ហាមែនទែនសម្រាប់ក្រុមបាទ Bayern Munich បងប្អូនប្រយ័ត្នប្រយែងណាយប់នេះប្រយ័ត្ន Inter ស៊ីទៀតហើយបើនិយាយពីក្របតនៅក្នុងរាត្រីនេះបាទសូនស្មើទេបងប្អូនណាក្របតសូនស្មើទេបាល់នេះមានគ្រាប់ច្រើនខ្ញុំគិតថា Bayern ណានិយាយទៅក្រុមដែលចាញ់នៅក្នុងជើងទី1បងប្អូនណាក្រុមដែលចាញ់នៅក្នុងជើងទី1ខ្ញុំជឿជាក់ថាយប់នេះនឹងបុកយកស្លាប់រស់ជាមួយនឹងក្រុមដែលឈ្នះជើងទី1ហើយដោយសារអីដោយសារតែគាត់ចាញ់ហើយអត់មានអីទៅខ្វល់ទេទោះជាគេស៊ីបន្ថែមទៀតក៏ស៊ីទៅពោះចាញ់ហើយអញ្ចឹងបុកទៅលេងសយមានសំណាងអញ្ចឹងទៅបាទតាមបានមកគ្រាប់វិញអញ្ចឹងទៅបាទ 2-1 វិញឬក៏1-0 អញ្ចឹងទៅក៏បានថែមមក extra time រហូតដល់បាល់ពេនទីក៏អាចថាបានដែរអញ្ចឹងបើយន្តជាបុកហ្នឹងបាទបុកជួយការបុកទៅបាន2-1 3-1អញ្ចឹងទៅយ៉ាតែ3-1លើ Inter វាអាចដែរបងប្អូនណាអញ្ចឹងនៅក្នុងរាត្រីនេះបាទ Inter នឹងធ្វើការទប់ច្រើនប៉ុន្តែបើយន្តបើសិនជាគាត់បុកហើយតែមានគ្រាប់ហើយបងប្អូនបើគាត់មិនស៊ីគេស៊ីគាត់តែប៉ុណ្្នឹងឯងពួកក្រុម Bayern Munich នៅខាងអាឡម៉ង់មិនថា Bayern មិនថា Dortmund ជាក្រុមដែលបុកលេងបុកហ្នឹងឃើញទេ Dortmund បុក Barcelona បុកចុះបុកឡើង Barcelona ដាក់ 4-0 អានិយាយពីជើងទី1បាទនិយាយពីយប់នេះ Bayern នឹងបុកខ្លាំងទៅលើក្រុម Inter Milan នឹងទប់ខ្លាំងបងប្អូនណាប៉ុន្តែនឹងមានការធ្លាយគ្រាប់បាល់បាទមួយកាត់ខែលមួយទៀតអ្នកវាយវាមិនដែលនេះវាត្រូវតែមានធ្លាយខ្លះបងប្អូនហើយនៅពេលដែលកាប់ធ្លាយមួយហើយ Inter Milanធម្មតាតែគេស៊ី 1-0 វិញត្រូវតែបុកទៅវិញហើយអញ្ចឹងបាល់នៅក្នុងរាត្រីនេះគឺមានគ្រាប់បាល់ច្រើនណាយើងនិយាយពីប្រវត្តិពួកគាត់ទៅបងប្អូនបាទប្រវត្តិគឺប៉ះគ្នាបាទ10ប្រកួតចុងក្រោយគឺប្រហាក់ប្រហែលគ្នាទេបាទប្រវត្តិប្រហែលគ្នាទេណាបាទ Bayern ឈ្នះ5 Inter ឈ្នះ4ហើយស្មើម្ដងបាទ10ប្រកួតដែលប៉ះគ្នាហើយបើនិយាយពីការប៉ះគ្នាលើកចុងក្រោយបំផុតគឺ Bayern បានចាញ់ទៅលើ Inter បាទក្នុងដីខ្លួនឯងនឹងឯងបាទ2-1កាលពីពាក់កណ្ដាលសប្ដាហ៍ទឹកមុនចឹងនៅក្នុងរាត្រីនេះក៏ល្អមើលមែនទែនសម្រាប់គូនេះហើយ Bayern Munich ការប្រកួតចុងក្រោយបានស្មើគ្នាជាមួយ Dortmund ទេបងប្អូនណាបានត្រឹមស្មើគ្នាជាមួយ Dortmund ទេមិនសូវជាល្អប៉ុន្មានទេក្នុងលីករបស់គាត់ក៏មិនសូវជាគេស៊ីគេដាច់ដែរបងប្អូនស្មើស៊ី 3-2 អញ្ចឹងទៅមិនសូវល្អអ្នកវិនិយោគ Bayern គ្រាន់ច្រើនតែសៀងដែរណាបាទហើយ Bayern រាល់ថ្ងៃគឺឈរនៅលេខរៀងទី1កំពូលតារាងមាន69ពិន្ទុតាមដោយ Bayer Leverkusen លក្ខគណៈថាយើងឆ្ងាយពិន្ទុគ្នាដែរបងប្អូនបាទខុសគ្នារហូតដល់6ពិន្ទុអត់អីទេបាទសម្រាប់ខាង Bayern យប់នេះនឹងមានក៏បាល់ច្រើនហើយសម្រាប់ Inter គឺគេជួបកំពូលតារាង Serie A ហើយបាទដាច់ពិន្ទុចំនួន3ពិន្ទុទៅលើក្រុម Napoli ណា Napoli ក៏កំពុងបដិញដែរខុសគ្នាតែ3ពិន្ទុទេ Serie A និង Bayern Munich នេះបាទ Serie A នឹងខាងប្រទេសអាល្លឺម៉ង់ដូចគ្នាបងប្អូនណាគឺបន្ទុកបដិញគ្នាខុសគ្នាបន្តិចទេបាទហើយអេស្ប៉ាញក៏ចឹងដែរលើកលែងតែអង់គ្លេសដាច់ឆ្ងាយបាទរហូតដល់13បន្ទុកអញ្ចឹងយើងសរុបមកវិញតាក់ទងនឹងគូនេះបាទគឺដូចខ្ញុំបញ្ជាក់អញ្ចឹងគឺមានគ្រាប់បាល់ច្រើនណាបើនិយាយពីកីឡាករយប់នេះមានដូចជាបាទអ្នកចាំទីគឺគេដាក់ស្ដៃទី2លេងទេបងប្អូនណាគឺកីឡាករ Jonas Ubik បាទ Jonas Osbik ហើយសម្រាប់ខ្សែការពារមានគីមីងជេមានកីឡាករបាទឡៃម៉ាក៏ដូចជាកីឡាករបាទ Eric Dyer ខាងឆ្វេងគឺកីឡាករបាទ Stanisic ហើយសម្រាប់ខ្សែបម្រើបាល់មាន Goretzka មាន Kimmich បាទសម្រាប់បម្រើប្រយុទ្ធមាន Leroy Sané បាទមាន Guerrero ក៏ដូចជាបាទកីឡាករ Mikel Olise បាទសម្រាប់ខ្សែប្រយុទ្ធតូរបស់យើងគឺ Harry Kane ណាអត់មាន Musiala ដូចមិនបាច់ទេបងប្អូនណាដូច slot big change ហ្នឹងសម្រាប់ Bayern Munich អញ្ចឹងនៅក្នុងរាត្រីនេះសម្រាប់គូនេះខ្ញុំរីកមិនថាអាចនឹងលទ្ធផលបាក់ស្មានណាបងប្អូនណាបាល់គូនេះខ្ញុំ
ខ្ញុំអត់ហ៊ានមែនខ្ញុំនិយាយតាមត្រង់មែនអត់ទុកចិត្តបាយ័នទេបាល់នេះខ្លាចតែ Inter C បន្ថែមតែយប់នេះនឹងមានគ្រាប់បាល់ច្រើនទួយយ៉ាងណាក៏ដោយព្រោះបាយ័នបុកដូចស្លាប់រស់ហើយអញ្ចឹងបើបងប្អូនលេង over តែ2កន្លះ3វាយទៅអជាស្អីបាទ over ទៅបងប្អូនណាសម្រាប់គូនេះអញ្ចឹងសម្រាប់គូនេះខ្ញុំ recommend ថាលេង over ល្អទៅបងប្អូនបាទលេង over ល្អបំផុតយ៉ាងអន់ក៏អាចឈ្នះកន្លះដែរបងប្អូនណា2កន្លះ3កាណាស៊ីក៏ស៊ីទៅឲ្យតែគ្រាប់បាល់3គ្រាប់ឡើងយើងហ្នឹងហើយរបស់យើងហើយអូខេមានតែប៉ុណ្្នឹងហើយបើ Newcastle ជាមួយ Crystal Palace នេះបងប្អូនណា Crystal មួយរយៈនេះក៏រៀងឡើងជើងគួរសមដែរបាទ Crystal Palace ការប្រកួតចុងក្រោយចាញ់ Man City 5-2 បាទ Man City ខ្លាំងដែរបាទហើយក៏យកឈ្នះទៅលើ Brighton 2-1 ណាស្មើគ្នាជាមួយ Southampton បាទយកឈ្នះទៅលើ Fulham 3-0 នេះជាដើមយកឈ្នះទៅលើក្រុមហាកម្មបាទលទ្ធផល 1-0 និយាយទៅ5ប្រកួតចុងក្រោយរបស់គាត់ក៏គួរសមដែរបាទចាញ់ត Man City មួយទេកាលពីហ្នឹងគឺឈ្នះឲ្យស្មើណាបាទឈ្នះស្មើបាទឈ្នះ3ស្មើ1ចាញ់1សម្រាប់ខាងក្រុម Crystal Palace ហើយបាទ Newcastle ឡើងជើងខ្លាំងណាបងប្អូនណាបាទ Newcastle ឡើងជើងខ្លាំងមិនដឹងនិយាយថាម៉េចទេការប្រកួតចុងក្រោយរបស់ Newcastle លុតទៅលើ Man U រហូតដល់4-1បាទលុតទៅលើ Leicester 3-0លុតទៅលើ Brentford 2-1លុតទៅលើ Liverpool 2-1សូម្បីតែ Liverpool ក៏លេងអត់ឈ្នះ Arsenal ក៏លេងអត់ឈ្នះ Newcastle ដែរអញ្ចឹងនៅក្នុងរាត្រីនេះ Newcastle មានអត្រាឈ្នះទៀតណាបងប្អូនមានអត្រាឈ្នះទៀតគ្រាប់តចំនួនប៉ុន្មានបើសិនបាទកន្លះបូក1បាល់នេះវាយ Newcastle បងប្អូនណាវាយ Newcastle លេង over ក៏បានដែរខ្ញុំគិតថា over ទាំង3គូតែហ្មងទៅបាទ over ទាំង Bayern Munich over ទាំង Real Madrid over ទាំងក្រុម Newcastle នេះតែហ្មងទៅបាទលេង over ទាំង3ទាំងតែហ្មងទៅហ្នឹងជាគំនិតរបស់ខ្ញុំបងប្អូនណាបាទជាគំនិតរបស់ខ្ញុំបាទប៉ុន្តែបើសិនជាក្រុមណាដែលមានអត្ថប្រយោជន៍ឈ្នះនៅក្នុងរាត្រីនេះគឺ Newcastle ហើយបាល់នេះប្រហែលជា 3-1 ណាវាយក៏បានដែរបាទវាយ Newcastle ហ្មងទៅបាទវាយ over អញ្ចឹងយប់នេះបាទ Newcastle នឹងយកឈ្នះទៅលើ Crystal Palace ក្នុងលទ្ធផល3-1 3-1 3-0បាទNewcastle បើ3-1 3-0អញ្ចឹងមានតែប៉ុណ្្នឹងចែកជូនបងប្អូនទាំងអស់គ្នាបាទសម្រាប់រាត្រីនេះអូខេចែកជូនជាតម្រុយបាល់សម្រាប់យប់ថ្ងៃពុធតែម្ដងទៅបងប្អូនបាទមើលទំនងដាក់តាមមិនទំនងក៏រំលងចោលទៅបាទអញ្ចឹងនៅក្នុងរាត្រីនេះគូទី1ខ្ញុំ recommend ថាបងប្អូនអាចនឹងលេង over Inter Milan ជាមួយនឹងបាទក្រុម Bayern Munich នេះ over 2កន្លះបូក3ណាបងប្អូនណាបាទគូទី2គឺ over Real Madrid បាទ Real Madrid ជាមួយ Arsenal នេះ over 3គ្រាប់ណា over 3គ្រាប់ Real Madrid បាទគូទី3គឺ over Newcastle បាទ Newcastle នេះ over 2កន្លះបូក3ដូចគ្នាវាយក៏បានដែរបាទបាល់ Newcastle នេះខ្ញុំឲ្យពីជំរឿនណាបងប្អូនស្រឡាញ់ខាងណាយកខាងហ្នឹងទៅវាយ Newcastle ឬក៏ over Newcastle ណាបាទវាយ Newcastle ឬក៏ over Newcastle បាទបញ្ជាក់ម្ដងទៀត over Inter Milan over Real Madrid ក៏ដូចជា over Newcastle ឬក៏វាយ Newcastle ណាអរគុណច្រើនសម្រាប់ការតាមដានបាទនិយាយខុសឆ្គងសូមអធិស្ឋានកុំភ្លេច join channel Telegram របស់ខ្ញុំនៅក្នុង pin comment របស់ Facebook នេះសម្រាប់បងប្អូន YouTube អាច join នៅក្នុង description សម្រាប់បងប្អូនក្នុង TikTok អាច join ក្នុង bio បាទអរគុណច្រើនសូមគោរពលា